ចាសសួស្តីបងប្អូនទាំងអស់គ្នាចាសសម្រាប់វីដេអូនេះដែរនាងខ្ញុំសូមបង្ហាញពីទូដែកពីរប្រភេទចូលគ្នាតែម្ដងចាសសម្រាប់ទី1នេះគឺទូដែកសុវត្ថិភាពម៉ាកកូតវាទម្ងន់180គីឡូទី2ទូដែកសុវត្ថិភាពម៉ាកហានមីសេតទម្ងន់190គីឡូផងដែរចាសអញ្ចឹងវីដេអូនេះប្រកាសជាផ្លាយទៀតហើយដោយសារអីនាងខ្ញុំដាក់ពីរ brand ចូលគ្នានាងខ្ញុំនឹង review ទាំងពីរនេះចូលគ្នាក្នុងពេលតែមួយតែម្ដងចាសអញ្ចឹងនាងខ្ញុំសូមធ្វើការណែនាំជាមួយនឹងទូដែកសុវត្ថិភាពម៉ាកកូតវាទម្ងន់180គីឡូមុនអញ្ចឹងកាមេរ៉ាចាំជួយចូលចាប់មកទម្ងន់180គីឡូនេះតិចចាជាដំបូងនេះខ្ញុំសូមបើកទូដែកសិនចង់ដឹងថានៅក្នុងនេះមានប្រភេទអីខ្លះចាបងប្អូនអរគុណអញ្ចឹងបងប្អូនប្រកាសជាឃើញហើយសម្រាប់នៅខាងក្នុងទូគឺយើងមានធ្នើ2ក៏ដូចជាកែ1សម្រាប់កែនេះបងប្អូនអាចដាក់ឯកសារបានច្រើនប្រភេទខ្លាំងមែនតើហើយធ្នើបងប្អូនអាចដាក់ដូចជាឯកសារឬក៏សម្ភារៈផ្សេងផ្សេងយើងត្រូវទម្ងន់បានធ្ងន់ដែរអញ្ចឹងចាសម្រាប់ទូដែកសុវត្ថិភាពម៉ាកកូតវានេះដែរគឺជាផលិតផលរបស់កូរ៉េសុទ្ធ 100% ដែលអាចការពារភ្លើងបានរយៈពេល2ម៉ោងនៅក្នុងសីតុណ្ហភាពខ្ពស់រហូតដល់1037អង្សាសេផងដែរប៉ុន្តែយើងមានច្រើនទម្ងន់សម្រាប់ឲ្យបងប្អូនជ្រើសរើសបងប្អូនអរគ្នាមិនមែនមានតែ180គីឡូនឹងទេយើងមានចាប់ពី45គីឡូរហូតដល់600គីឡូផងដែរយើងមានពីរប្រព័ន្ធសោប្រព័ន្ធសោចិត្តនិកូតក៏ដូចជាប្រព័ន្ធសោពវលផងដែរហើយសម្រាប់ការធានាវិញរឹតតែមានការធានាជូនពីខាងក្រុមហ៊ុនខ្ពស់តែម្ដងគឺរយៈពេល2ឆ្នាំទៅលើប្រព័ន្ធសោចិត្តនិកូតនេះផងដែរហើយមួយទៀតរយៈពេល5ឆ្នាំទៅលើប្រព័ន្ធសោ8ផងដែរចា៎អញ្ចឹងបន្តមកទៀតនេះខ្ញុំសូមបង្ហាញពីទូដែកសុវត្ថិភាពម៉ាកហានមីសេដែលមានទម្ងន់190គីឡូផងដែរចាហើយសម្រាប់190គីឡូនេះដែរគឺជាផលិតផលរបស់តេកូរ៉េដូចគ្នាប៉ុន្តែយើងខុសតែ brand ទេអញ្ចឹងចង់ដឹងថានៅខាងក្នុងវាមានធ្នើបចំនួនប្រមាណក៏ដូចជាមានអីខ្លះអញ្ចឹងបងប្អូនអាចមើលនៅខាងក្នុងបានអញ្ចឹងដំបូងយើងខ្ញុំចាប់ផ្ដើមបើកលេខកូដដូចគ្នាចាបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ទម្ងន់190គីឡូនេះក៏វាមិនខុសគ្នាជាមួយនឹងទម្ងន់180គីឡូម៉ានដែរខាងក្នុងគឺវាមានធ្នើ2ក៏ដូចជាកាក់1អញ្ចឹងយើងមានជើងទម្រដាក់ដែរយើងអាចទ្រទម្ងន់បានយ៉ាងច្រើនជាមួយនឹងកាក់យើងអាចដាក់ឯកសារបានយ៉ាងច្រើនផងដែរចាមួយវិញទៀតគឺយើងមានកលឹះសុវត្ថិភាពទាំងសងខាងដែលអាចការពារទ្រព្យសម្បត្តិឬមួយក៏អីវ៉ាន់របស់លោកអ្នកដាក់នៅក្នុងទូបានយ៉ាងល្អផងដែរហើយសម្រាប់ការកម្រិតការការពារភ្លើងវិញគឺបានរយៈពេល2ម៉ោងក្នុងសីតុណ្ហភាព1037អង្សាសេចា៎ហើយសម្រាប់ទម្ងន់វិញក៏មានចាប់ពី90គីឡូរហូតទៅដល់280គីឡូផងដែរចា៎បងប្អូនទាំងអស់គ្នាចា៎អញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់សាកសួរព័ត៌មានឬមួយក៏ចង់យកទៅចែកចាយបន្តបងប្អូនអាចទៅអ្នកតំណងមកលេខទូរស័ព្ទទាំងពីរខ្សែដែលមាននៅក្នុងវីដេអូនេះបានចា៎សូមអរគុណ